រទេសនិកជនជាទីគោរពបន្តជ្រាបជាមួយព័ត៌មានវិវត្តពាក់ព័ន្ធទៅនឹងជនភៀសខ្លួនស៊ីរីដោយទីបំផុតជនភៀសខ្លួនស៊ីរី 7.5 លាននាក់បានត្រឡប់ទៅប្រទេសកំណើតវិញហើយក្រោយសង្គ្រាមបញ្ចប់នៅតំបន់មួយចំនួនប្រជាជនស៊ីរី 7.5 លាន5000នាក់ដែលបានភៀសខ្លួនទៅក្រៅប្រទេសនិងនៅក្នុងប្រទេសបានត្រឡប់ទៅកាន់ផ្ទះសម្បែងរបស់ខ្លួនវិញហើយក្រោយជំនួយគាំទ្រពីសហគមន៍អន្តរជាតិនេះបតាមន្ត្រីយោធារុស្ស៊ីម្នាក់ដកស្រង់ដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរនៅព្រឹកថ្ងៃប្រហ័សទី27ខែកញ្ញាឆ្នាំ2018យោងតាមលោកយ៉ូហ្គេនីអេយីនជាតំណាងរុស្ស៊ីទទួលបន្ទុកជនភៀសខ្លួនស៊ីរីប្រជាជនស៊ីរី 250,000 នាក់ដែលបានរត់ភៀសខ្លួនទៅក្រៅប្រទេសដោយសារសង្គ្រាមបានត្រឡប់ទៅកាន់ប្រទេសសេរីវិញលោកក៏បានបន្ថែមឲ្យដឹងថាការធ្វើមាតុភូមិនិវត្តធ្វើឡើងដោយសារតែមានកិច្ចខិតខំប្រឹងប្រែងពីសហគមន៍អន្តរជាតិគណៈសាលារៀនហាងទំនិញស្ថានីយ៍ផ្គត់ផ្គង់ទឹកស្អាតអគ្គិសនីនិងមន្ទីរពេទ្យរួមទាំងហេដ្ឋារចនាសម្ព័ន្ធជាច្រើនត្រូវបានស្ដារឡើងវិញនៅតាមតំបន់រំដោះចំនួន216កន្លែងគូបញ្ជាក់ថាការលើកឡើងរបស់លោកយ៉ាវហ្គេនីអ៊ីលយីនធ្វើឡើងនៅក្នុងកិច្ចប្រជុំអន្តរក្រសួងនៅថ្ងៃពុធសប្តាហ៍នេះពាក់ព័ន្ធនឹងស្ថានភាពជនភៀសខ្លួនសេរីសេវាអេសលីដាយូនីធីតន់ចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវាអេសលីដាយូនីធីតន់ចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត